វៀតណាមនិងជប៉ុនបន្តដំណើទំនាក់តំណងទៅជាភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយ។វៀតណាមនិងជប៉ុននៅថ្ងៃច័ន្ទទី27ខែវិច្ឆិកាបានដំណើទំនាក់តំណងជាផ្លូវការនៅភាពជាដៃគូយុទ្ធសាស្ត្រលើគ្រប់ជ្រុងជ្រោយក្នុងដំណើរទស្សនកិច្ចរបស់ប្រធាននាយដ្ឋបព្វវៀតណាមលោកវ៉ូវ៉ាន់ធៀងនៅទីក្រុងតូក្យូ។មេដឹកនាំនៃប្រទេសទាំងពីរបានប្រកាសថាវៀតណាមនិងជប៉ុនបានធ្វើឲ្យប្រសើរឡើងនៅទំនាក់តំណងជាផ្លូវការ ទៅជាភៀបជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយដើម្បីសន្តិភាពនិងវិបុលភាពនៅអាស៊ីនិងពិភពលោកជំនួបសន្តិនីរវាងប្រធានរដ្ឋវៀតណាមលោកធឿងនិងនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាធ្វើឡើងនៅទីក្រុងតូក្យូកាលពីថ្ងៃច័ន្ទខែដកណោមទាំងពីរបានចែងសេចក្តីថ្លែងការណ៍រួមស្តីពីការធ្វើឲ្យប្រសាឡើងនៅទំនាក់ទំនងវៀតណាម-ជប៉ុនទៅជាភៀបជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយសម្រាប់សន្តិភាពនិងវិបុលភាពនៅអាស៊ីនិងពិភពលោក មេដឹកនាំទាំងពីរអាហាងពីបំណងប្រាថ្នារបស់ពួកគេក្នុងការលើកកំពស់ដំណាក់ទំនងទ្វេភាគីលើកគ្រប់វិស័យដល់កម្រិតថ្មីនិងគោលដៅរួមរបស់ពួកគេក្នុងការពង្រឹងទៅក្នុងវិស័យសហប្រតិបត្តិការថ្មីការផ្លាស់ប្តូរនេះបានគូបញ្ជាក់អំពីទូនេតិយុត្តសាសកាន់តែខ្លាំងឡើងរបស់វៀតណាមដែលជាដំណរភ្ជាប់ដ៏សំខាន់នៅក្នុងខ្សែសង្វាក់គ្រប់គ្រងពិភពលោកចំពេលមានភាពតានតឹងពីនយកម្មរវាងចិននិងលោកខាងលិចដែលកំពុងតែជួយនោម តុកកាវិនិយោគបរទេសមកកាន់ប្រទេសអាស៊ីអាគ្នេយ៍ខណៈដែលក្រុមហ៊ុនមួយចំនួនផ្លាស់ប្តូរទីតាំងប្រតិបត្តិការពីប្រទេសចិនលោកធឿងបាននិយាយនៅក្នុងសនតកម្មថាដែលផ្សាយតាមកញ្ចក់ទូរទស្សន៍ជាតិថានេះជាប្រតិការសំខាន់មួយ បາກតំពាល់ប្រវត្តិសាស្ត្រថ្មីក្នុងតំណាក់តំណងវៀតណាមជប៉ុនការពង្រឹងតំណាក់តំណងជាមួយជប៉ុនបានធ្វើឡើងបន្ទាប់ពីវៀតណាមបានធ្វើឲ្យប្រសើរឡើងនៅតំណាក់តំណងជាប្រវត្តិសាស្ត្រជាមួយสหรัฐអเมริกาនៅក្នុងខែកញ្ញានៅពេលដែលអតីតៈសត្រូវបានចូលហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការជាច្រើនរួមទាំងឧបករណ៍ semiconductors និងសារធាតុរ៉ែសំខាន់ៗ វៀតណាមបានកំណត់ប្រទេសចំនួន5ផ្សេងទៀតជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរួមមានប្រទេសចិនឥណ្ឌារុស្ស៊ីកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកប្រទេសជប៉ុនគឺជាប្រភពនៃការវិនិយោគបរទេសធំជាងគេទី3របស់វៀតណាមនិងជាដៃគូពាណិជ្ជកម្មធំបំផុតទី4របស់ខ្លួនជាមួយនឹងពាណិជ្ជកម្មទ្វេភាគីឈានដល់50ពាន់លានដុល្លារកាលពីឆ្នាំមុនក្រុមហ៊ុនធំធំរបស់ជប៉ុនមួយចំនួនដូចជា Canon, Honda, Panasonic និង Ricoh ស្ថិតក្នុងចំណោមអ្នកវិនិយោគបរទេសធំជាងគេនៅក្នុងប្រទេសវៀតណាមដែលបានប្រែក្លាយប្រទេសក្បែរខាងកម្ពុជាមួយនេះទៅជាមជ្ឈមណ្ឌលផលិតកម្មក្នុងតំបន់ជាមួយនឹងសេដ្ឋកិច្ចរីកលូតលាស់លឿនបំផុតមួយនៅអាស៊ីគូបញ្ជាក់ផងដែរថាវៀតណាមនិងជប៉ុនជាប់ពាក់ព័ន្ធក្នុងចំនួនដែនសមុទ្រដាច់ដ ਾਲ ៃ២គ្នាជាមួយប្រទេសចិនក្នុងឆ្នាំ2020បានឈានដល់កិច្ចប្រមព្រៀងខ្ចីប្រាក់ជប៉ុនចំនួន348លានដុល្លារសម្រាប់វៀតណាមដើម្បីសង់សង្វាក់ផលិតកម្មចំនួន6គ្រឿង